អូយដើរលំបែកញើសហើយមានអារម្មណ៍ពេលថាយើងដើរម្នាក់ឯងមានអារម្មណ៍ថាយើងដើរម្នាក់ឯងចង់វិញឥឡូវនេះដើរអស់រយៈពេលចង់2ម៉ោងជាងហើយមិនតន់តែទស្សនាអស់ពីចំណីចក្ខុគឺនៅតែមានទស្សនីយភាពប្លែកប្លែកបុរាណនៅសម័យលាយគ្នាគេថាការច្នៃប្រឌិត គេថាអ្នកចេះ10មិនស្មើអ្នកប្រសពមួយបានចំណាយទឹកប្រាក់តែ2ដុល្លារចុច50សេនស្មើនឹង10000រៀលខ្មែរបងប្អូនទស្សនាទយទស្សនីយភាពបាទវប្បធម៌អរិយធម៌ដ៏សម្បូរបែបនឹងការច្នៃប្រឌិតបុរាណលាយសម័យបាទហើយបានដើរដូចការហាត់ប្រាណអញ្ចឹងដើរមើលទីកន្លែងធំអញ្ចឹងអត់ស្ដាយលុយទេគេថាបានជួបហើយចង់ជួបទៀតតែនេះមិនបានមកហើយគឺចង់មកទៀតកុំភ្លេចមកទាំងអស់គ្នាបងប្អូន វ៉ាវកន្លែងថ្មីទេបងប្អូនមានការទស្សនាសប្បាយភ្នែកទៀតហើយមើលទៅដល់ខាងក្នុងយើងបានឃើញអីខ្លះនេះចូលតង់ទី1មកយើងមានអញ្ចឹងចូលដល់ក្នុងបងប្អូនសារមន្ទីរនេះគឺធំល្វឹងល្វើយមែនតើបាទយើងដើរកលឹងមកជុំដែលបងប្អូនមើល map ពីដំបូងហ្នឹងហើយយើងមានរូបចម្លាក់ព្រះពុទ្ធបដិមាជាច្រើនហើយរបស់ជាច្រើននេះខ្ញុំទៅដើរទៅចាប់ផ្ដើមមកដល់ ហើយប្រហែលជំហានទេវ៉ាវស្អាតមែនតើបងប្អូនមានអារម្មណ៍ថាមកសៀមរាបវគ្គនេះដូចចង់ឆ្លងសម័យកាលឬក៏ចង់ត្រឡប់ក្រោយពេលវេលាត្រឡប់ក្រោយវិញទៅ20ឆ្នាំអីមុនណានៅបែបស្រុកស្រែធម្មជាតិគឺសบายចិត្តសบายខ្លាំងមែនតើហើយមកវគ្គនេះគឺឃើញគឺនឹកអតីតកាលកាលនៅកុមារភាពកាលនៅស្រុកស្រែមែនតើនេះផ្ទះបាយខ្មែរកាលពីចំនួនដើមនេះមានតែឯងឃើញគឺនឹកស្រុកស្រែណាបងប្អូន បាទខ្ញុំមកសុកស្រាយខ្ញុំសម័យគឺរូបភាពបែបនេះឯងនៅចង្ក្រានបាយរបស់អ្នកម្ដាយខ្ញុំគឺបែបនេះគឺដូចគ្នាទាំងអស់ឆ្នាំងដីក្អមអីហ្នឹងមានសំខាន់នំសម្រាប់ចាក់នំពុំគឺខ្ញុំចាំច្បាស់ជាងគេហ្មងនំគ្រក់គឺចាំច្បាស់ទុបទាវនឹងទុំអីវ៉ាវគួយញ៉ាំស្លូញ៉ាំម្លូញ៉ាំស្លា ក្រែកេងហ្នឹងនោះវ៉ាវវ៉ាវវ៉ាវខ្ញុំចូលមកកន្លែងតន្ត្រីនេះបងប្អូនកន្លែងឧបករណ៍ភ្លេងខ្មែរមានសឹងតែគ្រប់មុខហ៎ហើយកន្លែងនេះខ្ញុំចាប់អារម្មណ៍បងប្អូនហ្នឹងហើយខ្ញុំចាប់អារម្មណ៍ស្រោមមុខស្រោមមុខខ្ញុំស្រឡាញ់មែនទែនតែគេហៅថាហនុមានហនុមានភេទខ្ញុំឈ្មោះរហូមែនប៉ុន្តែ ខ្ញុំឃើញរូបហនុមានគឺស្រឡាញ់ស្រឡាញ់ខ្លាំងបងប្អូនវ៉ាវចឹងខ្ញុំនឹងដាក់ថតកាមេរ៉ាក្រោយឲ្យពុកម៉ែបងប្អូនមើលនៅក្នុងសារមន្ទីរកន្លែងនេះកន្លែងវងភ្លេងមានច្រើនកន្លែងទៀតបងប្អូនចឹងពិបាកក្នុងការថតដាក់ឲ្យបងប្អូនមើលវាច្រើនពេកប៉ុន្តែបើបងប្អូនមើលក្នុង YouTube អាហ្នឹង OK ខ្ញុំដាក់ក្នុង YouTube ពេញតែម្ដងបាទគឺអារម្មណ៍ប្លែកបែបប្លែកមែនតើណាមកសៀមរាបវគ្គនេះគឺដើរសឹងណា 4 5កន្លែងគឺជាប់ចិត្តពីរកន្លែង3កន្លែងគឺសារមន្ទីរឯកជនបាទបុរាណបែបសម័យហើយច្រើនធំមែនទែនទីតាំងទីឃ្លាធំសម្រាប់ដើរជាក់គេបែកអត់បែកញើសខ្ញុំនេះបែកញើសនឹងជោគទៅហ្មងបាទគឺរូបរហូចាប់ចានបាទ ស្អាតមែនតើបាទទីបំផុតរកឃើញបាទគឺជាប់ក្នុងចិត្តតែម្ដងរូបរាហូចាប់ចាននេះបាទពណ៌ក្រហមគាត់ថាខ្ញុំរាហូខ្មៅមានអារម្មណ៍ពេលថាយើងដើរម្នាក់ឯងមានអារម្មណ៍ថាយើងដើរម្នាក់ឯងចង់វែងដើរទៅវិញទៅមកវិញទៅមកមានអារម្មណ៍ថាវែងដែរមិនតែដូចអត់ជួបកន្លែងដដែលដដែលទស្សនីយភាពឲ្យដដែលដដែលយើងវែងយើងឃើញទស្សនីយភាពប្លែកប្លែករហូតអូយធំមែនតើខ្ញុំដើរឡើងរយជើងអី ដើរពីឆ្វេងទៅស្ដាំស្ដាំទៅឆ្វេងតែនៅតែ មានអារម្មណ៍ថាចំណីចក្ខុយើងគឺប្លែកភ្នែករហូតណាទស្សនាប្លែកភ្នែកនិងប្លែកអារម្មណ៍បាទទៅខាងនោះវិញមិញដូចជាខាងកៅអៅទុំនឹងទៀវអូអីយ៉ា ដាក់កាមេរ៉ាមកប៉ះឃើញស្អាតកំពូលកំពូល5នេះណា ស្អាតមែនតើមិនដឹងបងប្អូនមើលវីដេអូនេះធុញទ្រាន់ខ្ញុំអត់ទេភាសារៀងអត្ថាធិប្បាយមិនសមសុខរបស់ក្បាយច្រើនចឹងខ្ញុំចង់បើយគ្រប់សពកន្លែងតែម្ដងអូនេះលក្ខណៈអឺពេលដើរមើលចេះខ្ញុំនឹកឃើញបទចម្រៀងមួយបទថាគុណភៈអូនមិនចេះឆ្អែតណាអញ្ចឹងកូនអត់ចេះឆ្អែតដោយសារយើងទស្សនីយភាពរូបភាពគឺប្លែកថ្មីរហូតរាប់ពាន់រាប់ម៉ឺនបាទគឺវប្បធម៌នៅទីនេះហើយឥឡូវខ្ញុំនឹងដល់តាណាចង់វែងកន្លែងចង់វែងកន្លែងទៀតហើយគណៈសោតបាក់ខ្មែរស្អាតមែនទែនអូស្បែកស្បែកពូថ្លាន់ស្អាតណាស់វ៉ាវអូអើជំនាន់ពេលសងតោងស្បែកយ៉ាងនេះអើពេលយើងរៀបធីមកូកាជំនាន់ពីដើមយើងប្រលាដាក់កាមេរ៉ាមុខខ្ញុំថតអត់សូវយើងច្បាស់ឃើញឈុតនេះហើយខ្ញុំនឹកឃើញអត់និយាយផងដែរតែឯងវ៉ាមានកញ្ចក់សម្រាប់ឲ្យយើងមើលទៀត Hello ឡើយនេះដើរអស់រយៈពេលចង់2ម៉ោងជាងហើយមិនតន់តែទស្សនាអស់ពីចំណីចក្ខុគឺនៅតែមានទស្សនីយភាពប្លែកប្លែកបុរាណនៅសម័យលេយគ្នាគេថាការច្នៃប្រឌិតគេថាអ្នកចេះ10មិនស្មើអ្នកប្រសពមួយគឺស្មើអ្នកអ្នកច្នៃប្រឌិតគឺបកែណារៀបចំមកបាទអូយស្អាតហ៊ាននិយាយថាស្អាតមកម្ដងហើយចង់មកម្ដងទៀត មកម្ដងទៀតមានសំណាប់ចិត្តអីកាន់ដៃគ្នាមើលអូនណារូបដំរីរូបអីឬក៏កណាត់ហូលមកមួងអញ្ចឹង sweet តែម្ដងបងញ៉ាំអីបងពីពីកូនមែន បងជាកូនមួយហើយទឹកក្លុកហើយនឹងនេះមួយខោឈូមួយ អូចេកអាងឆ្អិនទៅអូនចេកអាងឆ្អិនណាសូមចេកអាងមួយហើយកក់ឈូសមួយមក អ្នកលោកខ្ចី អតីតកាលនេះឆ្នាំប៉ុន្មានបង2000 1000ជាង អឺ1990ជាងមានហើយ99 99រី99នៅ95មក99មាន បាទ ហើយដល់2000ធ្វើ2005ចាប់ដើម ឥឡូវទៅ វិញ ឥឡូវទៅទឹកដីដល់មានជ័យបើកកន្លែងលក់តកក់ឈូសចឹងមួយចេកអាងមួយ អីអែមមែន ផ្ទះក្នុងក្តីស្រមៃអូយស្អាតអីក៏ស្អាតយ៉ាងនេះមួយជីវិតបានផ្ទះប៉ុណ្នេះមួយមកតាំងលម្អបាទរូបសំណាក់លោកតាសំនៀងសំលេងមាសលោកតាសុនស៊ីសមុទ្រអឺហើយទីឃ្លាធំណាស់បងប្អូនអើយមើលមិនអស់ទេកយគុណរាប់ពាន់រាប់ម៉ឺនមុខតែម្ដងអូនេះចូលដល់ក្នុងនេះ ស្អាតមែនតើមកសៀមរាបវគ្គនេះគឺដើរបានច្រើនវគ្គនេះមកគឺអារម្មណ៍ស្រស់ស្រាយជាងមុនច្រើនកន្លែងដេប៉ាក់ហូលផមួងអូយស្រស់ស្រស់ស្អាតមែនតើអ្នកដែលចូលចិត្តបែបថាអ្វីប្លែកប្លែកចឹងមកកន្លែងនេះគឺត្រឹមត្រូវប្លង់តែម្ដងហើយកុំចោលសោះកុំមកសៀមរាបត្រូវតែនឹកឃើញកន្លែងនេះផង ចឹងបងប្អូនចូលចិត្តទស្សនាលក្ខណៈអ្នកចូលចិត្តធម្មជាតិព្រៃឈើទៅសួនរុក្ខជាតិអង្គរហើយអ្នកចូលចិត្តវប្បធម៌ហ្នឹងគឺមកទីនេះគឺត្រូវតែម្ដងគឺមិនខកអំណងទេអញ្ចឹងទៅទៀតខ្ញុំនឹងថតចែកជូនបងប្អូនខាងខេត្តដល់មានជ័យយើងទស្សនាទាំងអស់គ្នាតែម្ដងហនុមានតែម្ដងបងប្អូនហនុមានហើយក៏មានរហូដែរមិនមែនអត់រហូទេបងប្អូនបាទរហូក៏មានស្រោមមុខរហូដែរ នេះឧបករណ៍ភ្លេងខ្មែរបងប្អូនច្រើនមែនតើមានត្រូមានខ្ញុំក៏មិនសូវស្គាល់អត់ដែរភ្លេងខ្មែរហើយអ្នកអ្នករំអប្សរាប្រហែលស្គាល់ហើយម្រាមដៃនេះបងប្អូននេះនេះអ្នករំអប្សរាអូសិតតែឧបករណ៍ភ្លេងខ្មែរ គឺទៅសៀមរាបនៅថែវប្បធម៌ខ្មែរមិនសល់ច្រើនមែនទែនទាំងឧបករណ៍ភ្លេងទាំងអ្វីៗគឺនៅសល់ច្រើនណាស់នៅទឹកដីអច្ឆរិយៈខេត្តសៀមរាបនេះបាទទឹកដីអង្គរវត្តនេះបាទអូស្អាតមែនទែនមើលទៅមានអារម្មណ៍ថាប្លែកភ្នែកច្រើនណាស់អូនេះវាយូឡុងយូឡុងដាច់ខ្ទង់ហើយយូឡុង